លេងចាក់ដាវ អ្នកឋានទី1លេងហ្គេមនេះចំនួន2ជុំ ទី2អ្នកចាក់ឲ្យតុក្កតាខ្ទាតចេញក្រៅជាអ្នកចាញ់ទី3អ្នកចាញ់ត្រូវវាយដោយញញួរចំនួន5000តោន 1 2 3 Round one. នឹងចាក់ឲ្យដល់មែន ចាក់ដល់នេះឲ្យដល់អឺមានអារម្មណ៍ថាអត់ដល់មកទេ ចាក់មុខ កុំទាន់អានពីណីភ័យមែនតើ ពីនៃគឺ5000តោនបានន័យថា ប្រាំញញួរ Round two. តានេះអត់មានប្រាប់ឲ្យគ្នាត្រៀមចិត្តទុកមុនសងភ័យឡើងលួបឡើងអស់ឡើងលេងហ្មងចង់និយាយចឹងខ្ញុំចង់និយាយចឹងអូយ តង់ទៀតហើយតង់ទៀតឡើយឡើងភ័យហើយលើនឹងដងហើយដល់វាផ្ទុះហើយដងហើយដល់វាផ្ទុះហើយ